កំសត់ណាស់ក្មួយអើយ ដំណើរឆ្លងកាត់វាវត្តសង្សារ ដំណើរឆ្លងកាត់វាលស្ងាត់ណាស់ក្មួយ រាប់រយលានផែនដីគ្មានអាណាជួយណាបានទេ។ បើចង់ជួយកូនត្រូវពយល់កូន បើចង់ជួយប្តីត្រូវពយល់ប្តី មិនមែនអូសវាកើតទេ មិនមែនក្មួយឯងទូទុកជួសប្តីជួសកូនបានទេ អត់មានអាណាជួយណាបានទេ។ កើតរោស៊ីគ្រាន់តែមកស៊ីបានហើយ អើបានគ្រាន់តែមកទុកមើលជំងឺមើលអីប៉ុណ្ណឹងបានហើយ ក្មួយងាប់ទៅមិនយកទៅតាមទេ ក្មួយយកថៃច្រើនពេកហើយ។ សភាពកូនណា គឺថាពពុទ្ធថា មិនមែនពូថាទេណា ពពុទ្ធថាចំណងចងចំកកយល់ទេ ពីអ្នកប្តីប្រពន្ធនឹងបានហើយ។ សភាពក្មួយឯងយកមកចងអី ក្មួយឯងអត់បានធ្វើអីទេ ក្មួយគ្មានស្រាខ្លួនទេ ក្មួយឯងចងខ្លួនឯងទេ ពពុទ្ធអ្នកថាណា។ សភាពមនុស្សជាប់ចពាក់នឹងកូនអីនឹងធ្វើរឿអីមិនរួចទេក្មួយ ហើយជាពិសេសមនុស្សស្រី